Lattafa Asad Bourbon ទៅចេញឆ្នាំ2025ហ្នឹងឯងហើយមានគេនិយាយថាទឹកអប់នេះក្លិនដូច Azzaro The Most Wanted Intense ផង Valentino Born in Roma Intense ផងហើយនិង Stronger With You Intensely ផងចង់មកដឹងក្លិនទាំងអស់គ្នាក្លិនវាឡើងឈ្ងុយហ្មងណាអ្នកនរគ្នាឈ្ងុយបែបផ្អែមវ៉ានីឡាដិតណាផ្អែមពីធម្មជាតិមានក្លិនផ្កា lavender ក្លិនកាកាវក្លិនមួយដែលថាហឹលហឹលបែបបរយក្លិនរៀងលាយជ្រៅឈើហើយនឹងបែបក្លិនម្សៅខ្ញុំគិតថាក្លិននេះគឺក្អូបឈ្ងុយមែនតើ Lattafa ក៏គាត់បានធ្វើល្អមែនតើជាមួយនឹងទឹកអប់មួយហ្នឹងហើយបើថាទឹកអប់ហ្នឹងដូចជាមួយនឹងទឹកអប់3នេះហ្នឹងក៏អត់ចម្លែកដែរអ្នកនរគ្នាដោយសារតែទឹកអប់3ហ្នឹងគឺក្លិនវារៀងស្តៀងស្តៀងចលិចចលិចគ្នាឯងគ្រាន់តែថាមួយរៀងផ្អែមខ្លាំងមួយរៀងផ្អែមតិចចឹងទៅតែបើតាមខ្ញុំហិតហ្មងណាអានេះពេលបាញ់ដំបងក្លិនដោយ Azzaro The Most Wanted Intense មែនតើដោយសារក្លិនវាលក្ខណៈថាចឹងមករៀងហឹលហឹល warm spicy វាដូចជាមួយនឹង Azzaro The Most Wanted Intense ប៉ុន្តែពេលដែលវា dry down ទៅគឺក្លិនវារៀងលក្ខណៈថាផ្អែកទៅលើ Valentino Born in Roma Intense វិញដោយសារក្លិនវាមានលក្ខណៈផ្អែម vanilla លាយជាមួយនឹងក្លិនផ្កា lavender ហើយដល់ពេលហាលក្លិនតិចទៀតទៅគឺវារៀងផ្អែមបែប vanilla ចូលជាមួយនឹង Stronger With You Intensely វិញដោយវាមានក្លិន amber នៅក្នុងហ្នឹងក្លិន vanilla ឈ្ងុយផ្អែមរៀងនិយាយទៅភាយឈ្ងុយមែនតើតែម្ដងចឹងសម្រាប់ទឹកអប់នេះគឺខ្ញុំចូលចិត្តមែនតើហើយខ្ញុំនឹងដាក់តម្លៃនៅលើ screen ហ្នឹងចឹងបើបងចង់បានទឹកអប់នេះអាចតាក់ទង page Alphaman បាន bye bye.